ស្វាគមន៍ម្ដងទៀតមកកាន់កម្មវិធីលុយ9ខាត្រីនកាលពីនៅដើមកម្មវិធីមិញខ្ញុំលឺមនីរត់គាត់ប្រាប់ថាយើងនៅក្នុងកម្មវិធីរបស់យើងនឹងមានវីរៈនារីលុយ9តែពួកគាត់ជាណាគេនោះបើតាមខ្ញុំដឹងណាវីរៈនារីលុយ9ណាគឺនៅក្នុងវគ្គយុវជនលុយ9ហ្នឹងកុំឲ្យខាត់ពេលយូរតោះទៅមើលវីដេអូ ជារឿងធម្មតាព្រោះអីប្រពៃណីខ្មែរយើងតឹងរ៉ឹងហើយណាមួយទីខ្ញុំជាមនុស្សស្រីប្រឡូកក្នុងវិស័យសិល្បៈតែងតែមានពាក្យអក្រក់ខ្លះប៉ុន្តែខ្ញុំគិតថាអ្វីដែលសំខាន់គឺខ្លួនខ្ញុំការប្រឹងប្រែងនិងអត់ធ្មត់ព្យាយាមរបស់ខ្ញុំខ្ញុំចង់បានគោលដៅមួយដ៏ល្អក្នុងវិស័យសិល្បៈអញ្ចឹងខ្ញុំនឹងព្យាយាមធ្វើឲ្យបានដល់កម្រិតមួយដែលថាអស្ចារ្យអញ្ចឹងគាត់ថ្ងៃក្រោយគាត់ឡើងហ៊ានមើលងារ
cho thông mà chia chấm bóc hay khi nhôm có chia ăn nụ bật thiên rồi bỏ ở cột sợi dây chơi khôn ấy nó không chấm bóc nó về nhôm từ tôi là phải nhôm sờ bài cho ta thấy nhôm bán xe nhôm thay nhôm bán từ điện được bao nhiêu phần tay mạnh nhôm quạt bạc cài có thay con sợi giật trong từ điện chừng nghe gì phía trên cái kết cùng nết khay gì thay con sợi điện phần này cần đầu tập bồn kề chẳng bạc điện này chập thì được pi nó là màu mày cái rồi sầm rám cứ miên để thay nó về làm cái màu chẳng nông khê từ làm khê rất từ rồi chẳng tư tụ bay chỉ dương có rồi có dương miên ở cả cục ron phần tay dương nó miên sừng khẩm cái này dương nơi ruột chấm mà dương nơi miên sừng khấm cứ dương nơi ai chịu chụp chơi bàn nhưng mà tụ đi nè nhưng miên thôi chỉ tháng hay nâng nhưng đi sáng khlo nâng đi sáng trường làng ca hay nhưng ở miền bắc tăng bình nhưng mặc khụp cả là ha chào bọn nhom quạt chạ chào nhom á nâng ai hay nâng chào mà lại nhom chẳng mà lại nhom quạt nẹt khó đấy quạt mà lại chăm nhom ba này quạt thở đào càng nhiệt vời bây nhom dùng bơi năm nhom luôn được không quạt chỉ mới đôn chi bây lấy nhom tư riêng bây khác cái hàng nhom côn ọt bụi bọn nhom ọt miên bọn mà lại chẳng á hay mỗi chết cái ta nhom ọt miên bọn mà lại chẳng mà xin nhom thầm lặng chẳng nhom bài thì thôi sẽ không để tạm chẳng khó lại chẳng hay nhom chẳng miền ở trong đây bị chia nắng cầm máy cầm nghe nhom hay nhom thời cam nẹt chui tại bị tụ như mọt miền anh chẳng hay nhom cơ tha và hai chị phụ cái cơ thời ca ru nơi miền sài gòn sốc nâng bản thân như cột miền là cột đó nhưng có sự bài chật anh chẳng nhom cơ tha và nhom chui cái nhom thôi cái sự bài chật luôn nhom có sự bài chật đây ខាត់រិនឃើញតែឆាជីវិតរបស់ពួកគាត់ម្នាក់ម្នាក់ពិតជាមានលក្ខណៈខុសៗប្លែកពីគ្នាចាខ្ញុំជឿថាទស្សនិកជនរបស់យើងច្បាស់ជាចង់ដឹងព័ត៌មានបន្ថែមអំពីឆាជីវិតរបស់ពួកគាត់អីអញ្ចឹងបានជាឥឡូវហ្នឹងយើងនឹងជជែកកំសាន្តជាមួយយុវជនពីរនាក់ក្នុងចំណោមយុវជនលយបំបួនដែលបានបង្ហាញមិញហ្នឹងចាឥឡូវនេះទៅជួបគាត់ទាំងអស់គ្នាជំរាបសួរបងរីណាចាជំរាបសួរសុខាចាតំបងតើបងមានកំណត់អីបានជាចង់ធ្វើជាអ្នកឆ
cái áo xâm liệm bẹ ấy cái nạt cái tròn tịt tụi nhưng tới nhưng mà bắt cho khnề tới bán bẹ nhưng tới nhưng có miền à cầm đợt chân này một nắng á chà hát cho sầm đạp sọc khe quen nơi pe đài khang ong ca cái vô sọc khe từ luôn nơi chùm mũi kê bàn toa pì ở bộ đồ bò sọc khe bàn chai than tới ta sọc khe miền phò lầm bãi cái khác không chỉ vật đấy nhóm ăn miền phò bị bãi ra này pro tham pe nô nhóm bàn tới liền cục cón hay nhóm miền pe vừa liền sầm đạp sầm rã mình đôi ca bị muốn đài khi miền pe không ca sọc phá nhưng miền pe sầm rã nó lại đi chăng xuống khang bò rỉ nè quen lứa tha bóng nơi không vót bóng hả cha nhầm nơi vót anh nhầm bị phò lồng ba ba nấy bông phủ ấy tam để nhầm đóng phía chớn chớn để mình được pro để luôn nơi không vót đó bông cha mình phò bị ba bị pro nơi không vót mình được song hay là cái hậu sĩ lô mình pro ha hay nhầm sợi từ nơi bàn tay nhầm sợi nơi chùm mũi đôn chi cha hay nhầm chui vào cha hàn lô chùm mũi quạt tới mau buồn plư lại tới phơi mà hộp mau bùng bơ cho nhầm tờ riêng tam để ban nhầm ha bị pro cái tay phu tập thể là hộp tao pe vừa liền na mũi là bông cất than chỉ pe là làm bạn trên cây sẹp chỉ vượt bao bông á pe nhôm mà chập cà sực xa nhôm trong mà phun pin to sực cò bị chia lại á trên lưỡi cất than là phun pin nước miên ở ong ca cái chuối cái mình cầm pì ở từ sực cò bị chia lại thành trắng á pe nhôm mau anh trắng tới đôi chị họt khơi đôi chị mà đang đợi lại ná cha nhôm sực cò kế mau mình để anh cha nhôm xông lang cái chị mau hay mau anh trắng nhôm bà nhôm khai ta lư phun pin nước cái cái vô sợi từ lụa rồi có ai cái thứ ba anh chăng á nhom thầy hay nhom xong cái sạn nơi để thà nhom sầm a được cái đâm bài bao cái ai cái vô được cái sạn nơi hay nhom bài bị phê chà nhom nơi chỉ mỗi cái ba phải chụp bìa tất nhom
ដើររកការងារធ្វើខ្ញុំធ្វើការរោងចក្រដំបូងចាំបំពេញចឹងចង់សួរបងមួយទៀតថាពេលដែលជួបនៅផលលំបាកអញ្ចឹងតើបងមានដែរមានគំនិតចង់បោះបង់ចោលទេការប៉ះទៅខ្ញុំអត់ចង់បោះបង់បងអត់ចង់បោះបង់សោះតែម្ដងពីព្រោះអីខ្ញុំគិតថាបើសិនជាខ្ញុំបោះបង់ចោលខ្ញុំដូចធ្វើបាបខ្លួនឯងចាខ្ញុំពួកអីខ្ញុំអត់ទៅពុកអត់ម្ដាយក៏ទៅចោលខ្ញុំអស់ហើយអញ្ចឹងណាហើយខ្ញុំនៅពីទូចអញ្ចឹងគេជេរគេដៀលថាអញ្ចឹងណាហើយខ្ញុំចង់ចាំចាហើយអញ្ចឹងចង់សួរខាងសុខាបន្តិចតាំងចិត្តមិនខ្លះទៅដើម្បីធ្វើសុខាបានជោគជ័យដូចសប្ដាហ៍ថ្ងៃហ្នឹងណាចាំបងនៅពេលដែលខ្ញុំឃើញគេកាន់កតាបទៅរៀនហើយខ្ញុំកំពុងតែស្ពាយថង់ទៅរើសសម្រាមហ្នឹងគឺនៅមានអារម្មណ៍ថាខ្ញុំនឹងអាចធ្វើនឹងអាចទៅរៀនដូចគេបានដែរអញ្ចឹងហើយតើខ្ញុំសម្រេចចិត្តធ្វើការទោះបីធ្វើការនោះហត់ក្តីឬក៏យើងធ្វើតាំងពីព្រឹករហូតដល់ល្ងាចក្តីចាចង់ចង់សួរមួយតាមប្រងមើលដែរតូចចិត្តនឹងវាសនាឬក៏គិតថាជីវិតតើតមានការតស៊ូអញ្ចឹងរឿងអីដែលខ្ញុំត្រូវតូចចិត្តនឹងខ្លួនឯងបើយើងមិនខំខ្លួនឯងបើយើងនៅឡាយតូចចិត្តតើយើងបានអាចទៅមុខបានទេគឺខ្ញុំមានអារម្មណ៍ថាខ្ញុំមិនអាចទៅមុខបានទេជួយខ្ញុំមិនទៅទីតទៅទីទេបងចាបងរីណាយកមិនដែរចំពោះសុខភាពបងចាល្អកាប៉ិតដែលការគិតរបស់គាត់ហ្នឹងក៏ស្ដីនឹងដូចខ្ញុំដែរចាចាបងតាមានអ្វីដែលជំរុញឲ្យបងខិតខំតស៊ូដើម្បីជំនះនឹងពាក្យដែលគេថាឲ្យហ្នឹងខ្ញុំមិនបដាយឲ្យខ្លួនខ្ញុំហ្នឹងដូចពាក្យគេថាឯងហើយពេលខ្លះខ្ញុំចង់ប្រាប់ថាយើងត្រូវតែបដាយខ្លួនឯងព្យាយាមខ្លួនឯងយើងអត់មានឪពុកម្ដាយបដាយយើងបដាយខ្លួនឯងហើយជ្រើសរើសគិតថាផ្លូវណាល្អបើយើងមិនព្យាយាមទេយើងបដាយតាមហ្នឹងប្រហែលជាស្មើនេះខ្ញុំមិនដឹងជាអ្វីទេចឹងចង់សួរទៅសុខាវិញថានិយាយពីរឿងបានទៅជួបជាមួយនឹងភរិយារបស់ប្រធានាធិបតីសហរដ្ឋអាមេរិកគឺលោកស្រី Michelle Obama ចាតើធ្វើម៉េចបានទៅជួបគាត់ចឹងចាបំណងទៅនោះគឺខ្ញុំមិនដែរប៉ងតលសោះបងចាគឺខ្ញុំអត់ដែរប៉ងប៉ុន្តែខ្ញុំមានកាលពេលខ្ញុំចូលរៀនដំបូងគឺខ្ញុំមានក្តីសម្បិនមួយខ្ញុំថាពេលដែលខ្ញុំរៀនទៅខ្ញុំសម័យអង្គុយអង្គុយរៀនចឹងខ្ញុំសម័យថាថ្ងៃណាមួយខ្ញុំនឹងកាន់វ៉ាលីមួយអស់ហើយនឹងឡើងតាមពលានយន្តហោះនឹងជិះយន្តហោះទៅប្រទេសទៅសហរដ្ឋអាមេរិកដល់ថ្ងៃមួយគេមានអង្គការមួយដែលថាអង្គការ10គុណនឹង10ចាំបងគឺគេចុះមកទស្សនានៅកម្ពុជាយើងនឹងគាត់ក៏បានជួយលើកខ្ញុំបន្តមកទៀតប្រាប់តែអ្នកគ្រប់គ្រងរបស់ខ្ញុំនឹងក៏បានប្រាប់ថាខ្ញុំនឹងបានជាប់ជាកុមារីម្នាក់ហើយកុមារីដំបងនៅក្នុងអង្គការនោះតែម្ដងនៅពេលដែលខ្ញុំបានលើដំណឹងនេះហើយគឺខ្ញុំរំភើបខ្លាំងមែនតើហើយរំភើបហើយសោចអស់ផងហើយតែទឹកភ្នែកខ្ញុំគឺហូរមកទាំងសប្បាយចិត្តបងនិយាយរួមទៅនេះគឺជាភាពជោគជ័យមួយរបស់សុខាក្នុងជីវិតរបស់គាត់ណា Catherine ចាតាមខ្ញុំដឹងដូចបងទុំតើមកពីលៀបទេហីមែនទេបងចាចឹងចង់ឲ្យបងប្រាប់ទស្សនវិជ្ជាយើងផងថាបងចេះអីខ្លះព្រោះបើតាមខ្ញុំដឹងគាត់ចេះច្រើនណាគាត់ប្រកែហ្មងពីខ្ញុំចេះដូចថា decoration apartment ហ្នឹងក៏ខ្ញុំចេះចា design clothes ក៏ខ្ញុំចេះបរិហាត model ក៏ខ្ញុំចេះនឹងហើយដូចថារៀប music អីហ្នឹងក៏ខ្ញុំចេះតភ្លើងធ្វើទយោទឹកធ្វើតុកធ្វើកៅអីក៏ខ្ញុំចេះធ្វើដេកខាវកាត់ម៉ូតឬក៏តុបតែងដូចជាថាសហរឹងអីក៏ខ្ញុំចេះធ្វើដែរចាខ្ញុំចេះធ្វើម្ហូបខ្មែររូបថៃនឹងខ្ញុំចេះក្លុកសែចាមួយចេះច្រើនមែនតើចាអរគុណបងរីណាហើយនឹងសុខាបើយើងនឹងជួបជជែកជាមួយពួកគាត់បន្តប៉ុន្តែឥឡូវនេះដើម្បីបង្វែរអារម្មណ៍ទស្សនិកជនឲ្យមានភាពសប្បាយរីករាយយើងនឹងជួបមិត្តរីរបស់យើងម្នាក់ដែលគាត់ចេះលេងឧបករណ៍តន្ត្រីខ្មែរខាត្រីនដែលភាគច្រើនឧបករណ៍ហ្នឹងភាគច្រើនគឺបរោះជាអ្នកលេងហ្មងឧបករណ៍អីឬតិចតិចប្រកាសជាដឹងហើយឥឡូវកុំឲ្យខាត់ពេលយូរទៅជួបគាត់ទាំងអស់គ្នាចូលខ្លួនចាញ់ចោចាអើយលើកពីងមួយឃ្លាចែកជូនបងប្អូនជួយពិចារណាពីងថាស្រីបងវិលចង្ក្រានមិនជុំពីងនិងពិតជាខំស្រឡាំងជំរាបឲ្យច្បាំងពូមីងអំអើយមិនមែន
tai chấm non u sa vi khinh nhom sát tray chấm non mun co mình thom ở mặt đa sát tray ai lơ cây to tới chấm măng măng cạn cầm lăng đằng ổ khăng khăng la rồi bánh nhà ha Sài đồng thay ai có prung ngay ta bánh nha xóm chuối lược ngay tắc ngay chất bánh đông công nít nở nâng bánh nha ơi ខ្នាថាស្ត្រីជាមេដាពិភពលោកហើយអើយស្ត្រីជាមេដាពិភពលោក ឃើញថាការសំដាយបបងមិញនោះពិតជាប្រុសមែនតើបងគិតថាមានផលលំបាកសម្រាប់បងឯងបងក្នុងការលេងតន្ត្រីនោះបងគិតថាມັນលំបាកទេ ឲ្យតែចិត្តយើងចង់ហើយយើងព្យាយាម ស្ត្រីនឹងបារោះគឺយើងអាចធ្វើបានដូចគ្នាចាចាហើយបើសិនជាយុវវ័យម្នាក់ម្នាក់គិតថាសិល្បៈចប៉ីនឹងពិបាកណាពិបាករៀនណាអញ្ចឹងបងគិតថាសិល្បៈមួយនឹងប្រហែលជាបាត់បង់ទៅថ្ងៃមុខហើយពួកឯងម្នាក់ម្នាក់គិតតែពីខ្លាចអត់ហ៊ានរៀនអញ្ចឹងមួយទៀតខ្លះទៀតក៏គិតថារៀនចប៉ីនឹងងើបភ្នែកតែអត់ទេអូនបើយើងចូលរៀនខាងផ្នែកចប៉ីនឹងកាលពីដំបូងបងអត់ដឹងទេដូចជាគិតថារៀនធម្មតាធម្មតាដូចគ្នានៅពេលដែលយើង
ចំណេះដឹងដែលយើងមានហ្នឹងទៅឲ្យក្មេងៗជំនាន់ក្រោយទៀតអរគុណច្រើនបងដែលចំណាយពេលវេលាដ៏មានតម្លៃចូលរួមក្នុងកម្មវិធីរបស់យើងចាអរគុណមនីរតនិងសាវីចំពោះការសម្ដែងមិញហ្នឹងចាទស្សនិកជនទាំងអស់គ្នាអំបញ្ញមិញហ្នឹងគឺយើងបានទស្សនាវីដេអូអំពីយុវនារី109បានមកច្រើនហើយក៏ដូចជាបានជជែកកំសាន្តជាមួយនឹងបងរីណាក៏ដូចជាសុខាផងដែរចាប៉ុន្តែនៅខាត្រីនប៉ុន្តែយើងមិនទាន់អស់ហើយនៅរាត្រីនេះគឺយើងនឹងមានយុវនារី109របស់យើងម្នាក់ទៀតតែយើងនឹងជួបគាត់នៅពេលបន្តិចទៀតនេះណាប៉ុន្តែមុននឹងជួបគាត់យើងទៅមើលវីដេអូដែលនិយាយអំពីគាត់ជាមុនសិនខ្ញុំគិតថាបើសិនជាខ្ញុំមនុស្សម្នាក់អាចផ្ដល់ចំណេះដឹងទៅឲ្យក្មេងៗនៅក្នុងរបងចំណបត្តិនឹងចេះខាងផ្នែកបច្ចេកទេសខ្ញុំពិតជាសប្បាយចិត្តមែនទែនព្រោះនោះជាក្តីសម័យរបស់ខ្ញុំតាំងពីតូចមកម៉េះខ្ញុំឈ្មោះលឹមលីដាហើយរាល់ថ្ងៃនេះខ្ញុំធ្វើការឲ្យជាបុគ្គលិកមួយនៅអង្គការ Peppy អញ្ចឹងខ្ញុំមានតួនាទីមួយគឺអ្នកគ្រប់គ្រងបណ្ណាល័យហើយនឹងថ្នាក់បង្រៀនច្នៃប្រឌិតពេលដែលបានទៅបង្រៀននៅទីនោះលីដាក៏បានផ្ដួចផ្ដើមបង្កើតជាក្រុមស្ម័គ្រចិត្តដើម្បីអភិវឌ្ឍសហគមន៍នោះផងដែរហើយគម្រោងនោះទទួលបានពានរង្វាន់អន្តរជាតិក្នុងឆ្នាំ2011ហើយទៅខ្ញុំមិនដែលនឹកថាខ្ញុំបានពានរង្វាន់អីចឹងទេអឺនៅពេលនោះខ្ញុំមានអារម្មណ៍ថារំភើបមែនទែនហើយអញ្ចឹងទៅក៏ឲ្យអ្នកភូមិនៅក្នុងភូមិគាត់ថានៅស្ត្រីក៏អាចធ្វើបានដែរពេលអញ្ចឹងគាត់ចំនួនកូនស្រីគាត់ឲ្យរៀនច្រើនដែរខ្ញុំធ្វើការមកតាមភូមិអញ្ចឹងគាត់ថាណោះគេស្រីដែរតែគេធ្វើការបានអញ្ចឹងគេមកធ្វើការឆ្ងាយហើយគេធ្វើការបរៀនហើយធ្វើបរៀនល្អទៀតហើយបរៀនផ្នែកបច្ចេកទេសអញ្ចឹងទៀតអឺពេលខ្ញុំខ្លាចដែរប៉ុន្តែខ្ញុំគាត់ថាស្ត្រីក៏អាចធ្វើឲ្យដូចបរោះដែរដល់ពេលអញ្ចឹងទៅខ្ញុំមានអារម្មណ៍ថាអត់ធ្វើមានអីរឿងត្រូវខ្លាចអីប្រហែលដល់ពេលខ្ញុំគិតអញ្ចឹងទៅធ្វើឲ្យខ្ញុំនឹងកាន់តែមានភាពរងមាំឡើងអ្នកស្ម័គ្រចិត្តអភិវឌ្ឍសហគមន៍អញ្ចឹងមកវិភាគកាតា VCD អឺមានយុវជនច្រើនតាមភូមិបណ្ដាភូមិផ្សេងៗទៀតគាត់ចង់ចូលរួមជាមួយនឹងយើងហើយគាត់បានចូលមកចូលវគ្គបណ្ដុះបណ្ដាលពួកយើងអញ្ចឹងទៅចូលមកប្រជុំជាមួយនឹងយើងអញ្ចឹងទៅគាត់ស្រឡាញ់នៅកម្មវិធីយើងមែនតើអញ្ចឹងមុនដំបូងយើងបង្កើតគម្រោងមួយគឺបង្រៀនភាសាអង់គ្លេសតាមភូមិគម្រោងហ្នឹងយើងអត់ទាន់មានធុងសម្រាប់កស៊ូទេណាកាលហ្នឹងយើងអត់មានថវិកាតែយើងមានគម្រោងហើយថាយើងដាក់ធុងសម្រាប់កស៊ូអញ្ចឹងឥឡូវហ្នឹងយើងបានដាក់ធុងសម្រាប់កស៊ូហើយដូចតែបានឃើញអញ្ចឹងបន្ទាប់មកទៀតនោះយើងបានបង្កើតគម្រោងមួយទៀតគម្រោងហ្នឹងគឺដើម្បីជួយក្រុមយើងតែម្ដងឈ្មោះថាគម្រោងសំដែងគឺសូមប្រាប់ថាដិនទាំងអស់នេះ
ខ្មែងៗយើងព្រៀងខ្មែងៗអត់ដឹងផ្ទាល់តែម្ដងអញ្ចឹងនេះគឺជាសម្ភារៈដែលយើងមានផ្ទាល់សម្រាប់ក្រុមរបស់យើងអត់ទៅអត់មានទៅពឹងអ្នកណាទៀតទេ ក្តីសម័យរបស់ខ្ញុំទៅខាងមុខទៀតខ្ញុំចង់ឃើញសហគមន៍គឺគ្រប់ក្មេងៗទាំងអស់អាចចេញជាភាសាអង់គ្លេសហើយមានអាកប្បកិរិយាល្អខ្ញុំពិតជាចង់ឃើញពួកគាត់ ចាជំរាបសួរលោកដាចាជំរាបសួរបងស្រីជំរាបសួរសុខសប្បាយទេបងសុខសប្បាយយាយចឹងនៅក្នុងវីដេអូមិញខ្ញុំឃើញថាមានថាឃើញបងទទួលបានពានរង្វាន់អន្តរជាតិទេវិញបងអញ្ចឹងខ្ញុំបានទទួលពានរង្វាន់អន្តរជាតិវិញកាលពីឆ្នាំ2011តំថ្មីហើយចាខែ3ចាបងអាចនិយាយបានទេថាពានរង្វាន់អន្តរជាតិវិញគេផ្ដោតទៅសំខាន់ទៅលើអីគេដែរបាទគេផ្ដោតលើបងអញ្ចឹងណាពានរង្វាន់ដែលខ្ញុំទទួលបានហ្នឹងគឺឈ្មោះថាអ្នកជោគជ័យវ័យក្មេង អញ្ចឹងពានរង្វាន់ហ្នឹងគឺប្រសំខាន់ទៅលើស្នាដៃដែលយើងបានធ្វើហើយជាពិសេសគឺយើងបានធ្វើជាមួយនឹងសហគមន៍ផ្ទាល់តែម្ដងដែលយើងជួយក្នុងការដែលធ្វើការជាមួយនឹងសហគមន៍ដោយមិនគិតពីប្រាក់កម្រៃតាមខ្ញុំដឹងគឺបងរីណាគាត់ក៏ចង់ជួយក្មេងដែរចង់ឲ្យបងបញ្ជាក់តិចបានទេថាបងចង់ជួយក្មេងដោយរបៀបណាបងខ្ញុំចង់ជួយក្មេងរបៀបដែរថាគាត់ចង់មានមុខជំនាញខ្លួនឯងចា ក្នុងរយៈពេល5ឆ្នាំហ្នឹងខ្ញុំជួយដូចជាយុវវ័យហ្នឹងណាបាន52នាក់ចាខ្ញុំ training គាត់នៅក្នុងកន្លែងការងារខ្ញុំផ្ទាល់តែម្ដងចាតែអ្នកខ្លះគាត់ចង់ធ្វើអីមុខជំនាញខុសគ្នាអញ្ចឹងខ្ញុំព្រៀនគាត់តាមនឹងហើយពេលដែលគាត់មានបទពិសោធន៍ការងារល្អហើយគាត់អាចធ្វើបានហើយខ្ញុំអត់ផ្លាយការងារឲ្យគាត់ទៅកន្លែងផ្សេងៗទៀតអញ្ចឹងហើយអញ្ចឹងចង់សួរទៅបងតើបីអ្នកគិតថាតើការមានជំនាញច្បាស់លាស់សម្រាប់ស្ត្
dương ai chui khuôn ảnh bán cha ai chui khuôn ảnh bán chốt sức khá vậy tí mối cứ xung khăn phóng ai chui khuôn ảnh tí ai chui khuôn xa ai chui bấy tí ai chui xung cung xung cung khuôn ảnh phóng nàng cha chui khuôn ảnh chui xung cung tí chốt khăn bông lì đá miên ấy trong mặt thai em lên đang ấy quát cái chim mình luôn mình nè đại ai bằng hai phục lục hình thà quát ai thôi vậy bàn tặng ông chân ốc con không đó cha ốc con cùng áp bắt đầu bỏ tình nè, dưới nâng chụp này đã miễn chục chây nơi khốn nông sắc mai đã bỏ dưỡng bình tốt bị xâm rạm được lẹ. Sva cô mà đông tiết một căn cam vị thị lối bàm buồn. Nơi khốn nông ạ cả, bọn ngày bàm bình bình đi đi. Chà chôn bơ ơi, sẽ trầy từng ọc này, trầy từng miền phiếp chứa chạy từng lực luôn ánh. Hai cơ đôi chì bằng hai năm phiếp khá hàn, bằng hai năm phiếp ọng ảnh ở bậc luôn ánh bằng thảm tiết. Chỉ biết xếp, dừng từng ọc này, ai miền sức mà nâng bỏ rõ. Hai dương có ai miền sức khá là thế chì nẹ đặc nông bảo tế bản. Đôi chì nè rì chung bình bình phục lộ phòng đại. Nhưng miền biện xâm đấy khá trong bà đàm nhà từ khmôi khmôi vừa chẳng ná, ôi mình chết ẩm nọt phía dìm, sạc xa riêng sốt ôi mình sẽ đầy khá hàn đồng bây thư chẳng ná, ôi chỉ vượt luôn á, địa bàn là ô bà xa làng Nhâm chân xong nóng phô đau bà rõ thẳng á, nơi khá nông ngay phòng bày mình nên ý cứ công kết tha ôi đồng rãi, đồng lại sạc rây tay mỗi ngày xong ôi cổ rục hê tử bình tử máu, hai ôi đồng lại quá bình mỗi năm đôi chia bà rõ đá, đôi chia bà rõ đá chà nơi thay bon sân nơi khang mục này nhưng khi em có xong group chun po là phải chia bộ rót chia xe cứ nơi tu tăng prate xong mà mình sắm phép lo nâng sắm nang lo chia xe xong ai tặng ông này vô tha nơi cứ chia miệt đan nơi bị phập lộ hai nơi có ai khai tây chia nẹt đắk nông prate đỏ chân nam chia bị xe nơi đại chia mềm te có chia ca rum chậm này đỏ thông không ca chơi sắm công phòng này chia trong cái nhưng khi em có xong chun po xong ai nơi tặng ông này sắm lại bàn rót cái càng như để khuôn cầm phong tại trang phơi hai đã từ đó cô đã đón chúc chị. Xin mời cô. ទស្សនិកជនទាំងអស់គ្នាអ្នកទាំងអស់គ្នាប្រហែលជាបានដឹងហើយថាការពិសារប្រណាមមុនណាយើងបានប្រាប់ថារថយន្តលុយ9របស់យើងបានទៅដល់ខេត្តសៀមរាបចង់ដឹងអត់ថាសកម្មភាពនៅទីនោះហាក់មានភាពសប្បាយរីករាយយ៉ាងណាតោះទៅមើលទាំងអស់គ្នា chiếm nát phò lăng tăng thì bao nhiêu mẹ tài lớn chơi hô anh lại lông muốn bao nhiêu mươi mẹ
អ្នកសៀមរាបទៅតាខ្ញុំគ្រប់គ្នាហ្មងសូមជួយហៅឯកម្មវិធីឡើយមួយមួយមកទស្សនិកជនជាច្រើនបានផ្ញើស្នាដៃមកកាន់កម្មវិធីលុយ9របស់យើងហើយលោកអ្នកក៏នៅតែអាចបន្តផ្ញើស្នាដៃមកកាន់កម្មវិធីរបស់យើងដែលអាចជាវីដេអូរូបថតឬចម្លាក់ឬក៏កំណាប់ហើយអ្វីផ្សេងផ្សេងទៀតដែលអ្នកកថាលុយជាងគេពីភូមិសុខរបស់លោកអ្នកស៊ីមស៊ីផានារតនិងមិត្តភ័ក្តិរបស់គាត់ចង់បង្ហាញថានៅទីក្រុងភ្នំពេញតើតពាក់មួយសុខភាពទៅលុយនេះជាទិដ្ឋភាពពីផ្ទះជីដូនរបស់សុកសូនីតានៅទំនប់រលកខេត្តព្រះសីហនុការពេញសងគិតថាកន្ត្រកវិលនៅក្រុងរណបកោះពេជ្រគឺជាអ្វីដែលលយជាងគេនៅទីក្រុងភ្នំពេញឥឡូវនេះយើងមានការសម្ដែង3សម្រាប់អ្នកទាំងអស់គ្នាធ្វើការបោះឆ្នោតដើម្បីរកអ្នកឈ្នះទៅមើលវីដេអូទាំងអស់គ្នាបើលោកអ្នកគ្រប់គ្រងការសម្ដែងទី1សូមផ្ញើសារជាអក្សរ A ទៅកាន់លេខ0959991119ឬក៏0979 99 39 699ការសម្ដែងទី2សុំវីសាជាអសប៊ីការសម្ដែងទី3សុំវីសាជាអសស៊ីរួចផ្ញើទៅកាន់លេខ0959991119ឬក៏0979939699សូមចូលរួមបោះឆ្នោតឲ្យបានច្រើនណាហើយក្រុមដែលឈ្នះនឹងទទួលបានការឧបត្ថម្ភដែលមានតម្លៃស្មើនឹងទឹកប្រាក់200,000 រៀលដើម្បីយកទៅជួយអភិវឌ្ឍភូមិឃុំរបស់ពួកគាត់ខ្ញុំមានដំណឹងពិសេសមួយចង់ប្រាប់អ្នកទាំងអស់គ្នាគឺនៅថ្ងៃច័ន្ទទី12ខែមិនិនារថយន្តលុយ9របស់យើងនឹងទៅដល់ខេត្តកំពង់ចាមស្រុកព្រៃឈរវត្តស្វាយតូងនៅវេលាម៉ោង10ព្រឹកហើយលោកអ្នកមានរយៈពេល1សប្តាហ៍ដើម្បីត្រៀមខ្លួនចូលរួមប្រកួតប្រជែងក្នុងកម្មវិធីរបស់យើងដែលបង្កើតជាក្រុមរួមក៏ដូចជាការសម្ដែងផ្សេងផ្សេងកុំភ្លេចចូលរួមក្នុងកម្មវិធីរបស់យើងទាំងអស់គ្នាចា៎និយាយចឹងដូចកម្មវិធីលុយ9នេះដូចដល់ទីបញ្ចប់ទៀតហើយចាមិនធ្វើឲ្យខាត្រីនមនីរត់នៅថ្ងៃស្អែកមិនយុវ័យរបស់យើងដែលគ្រប់គ្រងកម្មវិធីលុយ9ក៏អាចចូលរួមជជែកនិងស្ដាប់លុយ9តាមវិទ្យុនៅម៉ោង12ថ្ងៃត្រង់ដល់ម៉ោង1រសៀលដែលពួកយើងនឹងជជែកលើប្រធានបទតើបែបណាដែលហៅថានារីល្អបំផុតពួកយើងទាំង3នាក់តំណាងឲ្យក្រុមការងារលុយ9ទាំងអស់សូមជូនពរដល់មិត្តនារីទូទាំងពិភពលោកឲ្យជួបតែសុភមង្គលគ្រប់គ្រប់គ្នានៅក្នុងឱកាសទិវាសិននារីអន្តរជាតិខាងមុខនេះប៉ុន្មានហើយកម្មវិធីរបស់យើងសន្យាថាជួបគ្នាសារជាថ្មីតាមពេលវេលានឹងម៉ោងដដែលចាឥឡូវនេះពួកយើងទាំង3នាក់សូមជម្រាបលាជម្រាបសួស្តីបាយបាយ